ទេសជាតិនិងមានសេរីរបស់ខ្ញុំគឺជាប្រតិបត្តិដើម្បីស្ថាបនាអរិយាមិញលើជាតិលេខ4ហ្នឹងណាបាទអរគុណប្រងមិញនៅខាងមកលើជាតិលេខ4